កាន់ញៀនក្រ وب នឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងពុកម៉ែបងប្អូនជាទីមេត្រីគណៈនីតានខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាក្រៃឌួងវិរៈស័តបែនបកស្រ াই ទៅកាន់អ្នកស្រីសូសាវឿនស្រាប់តែម៉េងកែបិចិនដាចេញមកនយាយបែបនេះថាចេះជាការពន្នះជាជាធាប្រិមត្តបច្ចុប្បន្នជ្រាបរួចមកហើយថាអតីតតារាចម្រៀង ជើងចាស់អ្នកស្រីសូសាវឿនបានចេញមុខប្រតិកម្មខ្លាំងក្រោយតារាចម្រៀងបូររះលោកដួងវិរៈស័ក្តិបានយកបទចម្រៀងអ្នកស្រីតើជ្រៀងដោយមិនព្រមដាក់លំនាំម្ចាស់ដើមជើតមានវីដេអូខ្លះត្រូវបានមហាជនជាច្រើននាំចែកចាយបន្តតែមិនណែងសង្គមនានាជាសំបីតែតារាចម្រៀងអ្នកនាងមេងកែបិចិនដាក៏បានបង្ហោះលើករណីរបស់អ្នកនាងដែរថា ចាំបន្តពីនោះមិនចាំយូលោកដួងវិរៈស័ក្តិក៏បានចេញមកមកបកស្រាយជុំវិញបញ្ហានេះផងដែរចាដោយបានឆ្លើយតបទៅវិញតាមរយៈវីដេអូដែលអ្នកនាងមេងកេតបិជាដាចាបង្ហោះថានេះជាការយល់ច្រឡំមកលើរូបខ្ញុំជាដំបូងខ្ញុំបានដួងវិរៈស័ក្តិសូមជម្រាបសួរលោកជ័យចាលោកតាអ៊ំប្រអ៊ំស្រីពូមីងបងប្អូនជនរួមជាតិខ្មែរទាំងអស់ ជាទីគោរពរាប់អានចាជាពិសេសសូមគោរពជំរាបសួររៀមច្បងអ្នកគ្រូសូសាវឿនចាអ្នកបងម៉េងកិបិចិនដានិងបងប្រុសសេងដារ៉ាពីចុងងាយផងចានេះជាវីដេអូដើមដំបងដែលបងប្អូនខ្មែរបានទស្សនាបត់ស្ទឹងសែនប៉ារីសចាទៅជាបត់មរតកដើមរបស់អ្នកគ្រូសូសាវឿនចាអ្នកខ្ញុំបានបានលើកមកជ្រៀងចា Cover ឡើងវិញ ជា hackereng ដោយក្តីស្រឡាញ់នៅឆ្នាំ2017ចាដូចមានដាក់ឈ្មោះម្ចាស់ដើមត្រឹមត្រូវរាល់បົດចម្រៀងខ្ញុំបាទចាជ្រៀងមិនដែលចារំលងម្ចាស់ដើមទេសូមបីតេការខ្ញុំប្រឡងក្នុងកម្មវិធីពិភពលោកខ្ញុំស្រឡាញ់បົດចាស្រឡាញ់បងមិនស្ដាយក្រោយក៏ខ្ញុំបាននិយាយដល់បងជាម្ចាស់បົດចានឹងលើកសរសេរបង ជាអបិជិតក្នុងនាមខ្ញុំជាអ្នកនិពន្ធបទចាភ្លេងសម្រួលតន្ត្រីនិងជាតន្ត្រីកោម្នាក់ចាក្នុងបច្ចុប្បន្នខ្ញុំពិតជាឲ្យតម្លៃចាណាស់សម្រាប់ស្នាដៃមរតកចម្រៀងដើមចាដោយចាដោយក្តីគោរពចាពីខ្ញុំបាទដួងវិរៈស័ព្ទចាជាស្ដែងក្រើកឃើញលោកដួងវិរៈស័ព្ទបានធ្វើការបកស្រាយឲ្យនោះចានេះហើយ ស្រាប់តែនិនិងមែងក្បិចិនដាបានចូលទៅឆ្លើយចាក់ត្រឡប់ទៅកាន់លោកដួងវិរៈសិនបែបនេះទៅវិញទៀតថាសួស្តីសអស់បងប្អូនជាទីនឹករលឹកជាបងទៅបានឃើញ comment របស់បងប្អូនចាហើយក៏ទៅដឹងថាជារឿងរបស់បងប្អូនតាមដែលបងប្អូនប្រាប់ដែរជាប្រហែលនេះមានគេជា cover ច្រើនទៅបងមិនចាប់អារម្មណ៍ ថាអ្នកមីងនិយាយសម្ដៅចាលើនោណាចាវីដេអូនេះគេផ្ញើឲ្យបងទេដោយសារតែប៉ុន្មានថ្ងៃនេះកែចេញមុខចាតស៊ូមតិរបស់បងពួកគាត់បានមើលឃើញចាក្រុមឆ្លៀតឱកាសចាប្រួតគ្នាបំផ្លៃការប៉ាត់បង្កាច់បង្ខូចចានឹងលាបពណ៌យ៉ាងសាហាវមកលើបងថាបងចិត្តចង្អៀត ចះចិត្តអក្រក់មិនព្រមមើលគំរូដาราចម្រៀងចះរៀមច្បងចះដែលគាត់មិនដែលតវ៉ារឿងអ្វីពួកគេធ្វើនេះក្នុងបំណងបំផ្លាញប្រជាប្រិយភាពបងចះបំផ្លាញទឹកចិត្តអ្នកសិល្បៈដែលខំធ្វើដើម្បីសិល្បៈចះនឹងបងចះអកការតស៊ូមតិនេះគុំឲ្យបានដល់គោលដៅចះព្រោះតែមើលឃើញគុណិតខ្មែរងងឹតនោះហើយទៅពួកគាត់ ខ្ញុំវីដេអូនេះឲ្យបងដើម្បីឲ្យបងប្រាប់ទៅបងប្អូនមហាជនចាស់ពិសេសក្រុមពីរដែលលៀបពណ៌បងនោះចាស់ឲ្យបានដឹងថាមិនមែនមានតែបងទេដែលបានលឺចាស់តែបានឈឺចាប់នឹងការបាត់ឈ្មោះពីស្នាដៃគឺមានតារារៀមចបងជាច្រើនអ្នកណាស់ចាស់ជាស្ដែងអ្នកមីងសោសើវឿនជាដើមដោយលែកអ្នកនាងក៏បានបន្តបន្ថែមចាស់បែបនេះទៀតផងដែរថា បងសំឡាញ់បងដឹងថាបងជាមនុស្សទទួលខុសត្រូវណាដើម្បីទៅច្រៀងបទចម្រៀងរបស់បងចាកក្នុងការផ្សាយផ្ទាល់ចា៎កបងអូនបានជម្រាបចាកទស្សនិកជនថានេះជាបទរបស់បងដែរចាបងអូនមានក្រុមស្រលធម៌ល្អចាសូមបងប្អូនកុំរំងងបងមិនបានគិតអក្សរលុបអូនទេចានៅក្តីស្រឡាញ់រាប់អានដោយស្មោះពីបងពេជ្រចិន្តាផងដែរចា ជាតំណតក្រុមសារព័ត៌មានថ្មីនៃខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមណឹងចេះសូមអរគុណសូមជម្រាបលា